ដេកក្នុងត្រង់សេរយៈពេល4ថ្ងៃចាញ់មកនឹងគ្របធាក់ក្រោយរហូតណាអារម្មណ៍ប្តីនៅលើអាណិតប្តីត្រឹងនៅជាមួយប្តីឡើងទៅតែផ្ទុះបានខ្ញុំចាញ់មករត់មកមកជាងទេមកដល់បងប្អូននេះគេរកខោអើយស្លៀកពាក់អ៊ីនិយាយលេងទៅបាត់និយាយលេងចាញ់ហើយកូនចៅញាក់លើកឡើងកូនអាពាក្យសៀមនេះឲ្យកុំឲ្យភ្លេចឲ្យសោះថ្ងៃណាក៏វាឆ្លៀនយើងថ្ងៃណាក៏វាលៀបពើយើងអាក្រក់អាក្រៃណាស់មុននឹងមកខ្ញុំនៅក្នុងត្រង់សេទេខ្ញុំដេកក្នុងត្រង់សេរយៈពេល4ថ្ងៃបានខ្ញុំបានចាញ់មករៀងស្ងាត់ត្រឹបបានខ្ញុំជិះម៉ូតូចាញ់មកឡើងឡាននៅស្វាយចាញ់មកសៀមរាបចាញ់មកនឹងគ្របធាក់ក្រោយរហូតហើយហងយំហងបណ្ណាអារម្មណ៍ប្តីនៅលើអាណិតប្តីរំពីប្តីតែប្តីបបងឥឡូវមិនយាយបងមិនយើងបានតាក់ទងគាត់មកនេះគាត់សុខសប្បាយទេតាក់ទងបានត្រឹមតាក់ទងបានតែ2 3ថ្ងៃមុននេះឯងពេលតាយាយបាន2 3ម៉ាត់ព្រោះវាសម្បូរដ្រូនហើយនឹងយន្តហោះវាតលាក់គ្រឿងហើយតែពេលវាហោះមកចេះចូលក្នុងត្រង់សេវិញតអត់មានសេវាតាក់ទងគ្នាទេមើលពេលព្រឹករហូតដល់ល្ងាចបានទេមកប្រពន្ធមកកូនយាយបានមកផ្លេតរួយក៏ស្អែកឡើងមកល្ងាចបានផ្លេតបានទេមកប៉ុនផ្លេតអត់បានទេអារម្មណ៍ពេលនេះនឹកឃើញតែប្តីបានតែប្តីសុខសប្បាយហើយក៏ខ្ញុំក៏វាមិនសោកជាបារម្ភឲ្យតែបានប្តីសុខសប្បាយព្រោះយើងទៅការពារចូលជីវិតទៅបដូរដើម្បីការពារទឹកដីមាតុភូមិការពារជាតិរបស់យើងខ្ញុំលើកទឹកចិត្តប្តីខ្ញុំរហូតខ្ញុំឃើញពួកបងមកខ្ញុំសប្បាយចិត្តអោបងនិយាយទៅបានអបអរទាំងអស់នេះវាតិចតួចទេបើជាមួយនឹងអ្វីដែលបងបានបាត់បង់តែគាត់ថាយើងអត់ចង់ភ្លេចយកបានមកភ្លេចទេទោះបីជាបងជួបទុកលំបាកយើងមិនអាចរស់នៅសុខស្រួលគេងស្រួលញ៉ាំឆ្ងាញ់បានទេទោះបីយើងមានតិចយើងចង់ជួយបងតិចមានច្រើនយើងចង់ចូលរួមជួយបងច្រើនរងរត់តាំងពីខែ3ម៉ែឲ្យមកផ្ទះដែរតែអត់មកទេស្នោះប្តីបើយើងមកចូលប្តីគាត់នៅនោះពិបាកត្រឹងនៅជាមួយប្តីឡើងទៅតែផ្ទុះបានខ្ញុំចាញ់មកគង់ប្រយុទ្ធគ្នាបាញ់គ្នានោះតែទៅលឺតែប្តីរត់កិច្ចពីគ្របពីនេះពីនោះក៏យំថ្ងៃរត់មកគេផ្អើលភ័យគ្នាមិនដឹងអីនោះគិតតែពីបាទបងវាដែលវាដឹងចុះវាភ័យផងយំផងក៏កើតខ្យល់ក្អួតផងវាញើទៅលើជិះឡានគេមកខ្លួនកូនមិនទិនទាំងចង់ពីអាវទឿនផងរត់មកមកជាងទេមកដល់បងប្អូននេះគេរកខោអើយស្លៀកពាក់មិនថាតែបងទើទេអ្នកមកទាំងអស់ជួនកាលគ្នាបានអីមកទឿនជួនកាលអត់ដូចបងមកទៅទីអ្នកខ្លះគ្នាវេទនាណាមករត់មកអត់ទាំងស្បែកជើងក៏មាននិយាយលេងចឹងនិយាយលេងចឹងបាត់និយាយលេងចេញហើយអាណិតកូនម៉ែមកនេះមានតែច្បក់ខ្លួនទេព្រោះស្រីមិនតន់ងើបមុខរួចទេពីចំណន់ពលពតហើយពីបាញ់គ្នាព្រះវិហារមកឥឡូវនេះណាកូនខណៈបានរើបមកដល់ទៀតពឹបដូចងើបខណៈដល់មាត់ច្រាំងណាបើខណៈដល់មាត់ច្រាំងរុញទម្លាក់ទៅវិញទៀតបាត់ហើយប៉ុន្តែខ្ញុំនៅតែស៊ូកូនស៊ូចំណន់តាចំណន់យាយយើងក៏ច្បាំងដែរតែដល់មកចំណន់ម៉ែក៏ច្បាំងដែរឥឡូវបើចំណន់កូនចៅក៏ច្បាំងទៀតនៅខាងវាលៀបពណ៌យើងច្រើនណាស់លៀបពណ៌យើងច្រើនខ្លាំងណាស់កូនចៅញាក់លើកឡើងកូនម៉ែមានអីទេម៉ែមានតែពាក្យចម្ដីណែនាំកូនចៅថាឲ្យកុំឲ្យភ្លេច
អាពាក្យសៀមនេះឲ្យកុំឲ្យភ្លេចឲ្យសោះវាអាចចូលឈ្លានពាននេះកុំឲ្យភ្លេចថ្ងៃណាក៏វាឈ្លានពានយើងថ្ងៃណាក៏វាលៀបពើយើងអាក្រក់អក្រីណាស់ខ្ញុំចង់ឲ្យប្រទេសយើងអត់មានសង្គ្រាមទេមានសេរីភាពឲ្យខ្មែរយើងសុខសាន្តជារៀងរហូតទឹកដីរបស់ខ្មែររក្សាគង់វង្សជាតកូនតចៅតជំនាន់ហើយឲ្យក្មេងៗសាក្រោយគាត់បានចូលរៀនឲ្យបានគង់ខ្ពស់ចា